លាទៅឆ្ងាយហើយលែងវល់ឡើយវៃលាភូមិលាស្រុកថ្ងៃអើយលាប្រឹងប្រៃលាញៀនប្រស្រីទាំងអូនបងលាដីលាផ្ទះដែលរួននៅលាភូមិលាផ្លូវដែលធ្លាប់មកដែរលាគោក្របីដែលធ្លាប់ប្រាលាវៃលែងធ្វើលាលែងដែរស្ដាយអើយសែនស្ដាយកាយវងវែងភ្លេងខ្លួនពីក្មេងឆ្លាដល់ឡាយចាស់មិនតន់ធ្វើបន់គុណវ័យខ្លាំងស្រាប់តែបដោផ្លាស់កាយស្ដោស្ដង់អង្នេចារូបអើយដូចគល់អស់សូនសរូបនេះឥតមានណាយខ្លាំមិនដឹងយកអ្វីជាពុំនឹងកាយនេះស្ដោកស្ដឹងដោយគល់ឈើលាបងប្រស្រីប្អូនកូនចៅម៉ែអើយាយតាសពអន់ហើយលើក្រែងលោកខ្ញុំខុសងាយដោយការធ្វើខឆ្កងទៅលើអ្នកទាំងឡាយលាហើយលាហើយឡែងឃើញមុខលាអភូមិស្រុកលាទៅហើយឆ្ងាយលាញៀតទាំងផៅអើយផោទាំងឡាយម៉ែលីទៅឆ្ងាយលែងមកហើយវិញ